ណាឲ្យយើងយល់ទៅលំទៅលេទៅអញ្ចឹងបានកើតទៅជាសង្វេគណាសង្វេគោហ្នឹងគឺនាំឲ្យប្រពៃក្តីជាយាមក្នុងការបំពេញបុណ្យកុសលឲ្យបានរួចផុតចាកទុកអាហ្នឹងដែលយមរាជសួរហ្នឹងសម្រាប់សត្វនរោនឹងដែលមានទោសស្រាលស្រាលល្មមទៅសួរនាំបាននឹងតាមន័យព្រះអតិថាលោកបញ្ញុលមានទោសធ្ងន់ហើយដូចចោលគេចាប់បានទាំងផោះតាំងទាំងអីសពគ្រប់អីចឹងទៅវាមិនម្បាក់សួរនាំអីចឹងទៅទេវាសារភាពហើយស្រាច់ដោយខ្លួនឯងហ្នឹងឯងប៉ុន្តែរឿងខ្លះសាកសួរដើម្បីតិចចឹងទៅវាអាចថាយមរាជហ្នឹងពូទេវតាចាតុមហារាជការអានពូវិមានកប្រែតអីអីចឹងទៅទទួលវិបាកសវិបាកខ្មៅអីអីក្នុងជីវិតរបស់ព្រះអង្គហ្នឹងឯងហើយដាច់យមរាជណាហ្នឹងយើងហៅស្ដេចផងរាជផងហ្នឹងទៅហ្នឹងឯងព្រះយមរាជហ្នឹងឯងស្ដេចយមណាស្ដេចយមគឺនៅក្នុងយមលោកហ្នឹងវាមានជាជីវិតអញ្ចឹងតែមិនមែនដូចក្រំដែលជាបាបកម្មរបស់សត្វនរកហ្នឹងនិមិត្តតែឲ្យមានយមរាជយមបាលអីមែនទេនេះគឺថាជាជីវិតរបស់សត្វលោកដូចឡែកអញ្ចឹងទៅកាលដែលនៅជាមនុស្សអីអីហ្នឹងវាមានឧបនិស្ស័យអធិស្រ័យត្រេកអរទៅនឹងការធ្វើទុកទោសទរណកម្មអ្នកទោសតែអញ្ចឹងទៅការចាត់ចែងរៀបចំរបស់កម្មហ្នឹងនាំឲ្យមានវិបាកប្រព្រឹត្តទៅចឹងទៅហ្នឹងឯងហើយនៅក្នុងយមរាជយមពុបាលអីអីហ្នឹងក៏មានជីវន្តចិត្តមានបុណ្យមានបាបតាមហ្នឹងចឹងគណាហ្នឹងឯងគឺជាសត្វលោកហ្នឹងឯងមានបុណ្យមានបាបទៅតាមនឹងរៀងព្រះអង្គទៅទៀតហ្នឹងឯងមិនអត់បាបទេយមពុបាលយមរាជអីហ្នឹងយមរាជហ្នឹងក៏អាចសម្រេចមគ្គផលបានគណាគឺឃើញទុកលំបាករបស់សត្វនរកអីអីចឹងទៅសង្វេគប្រាថ្នាឲ្យបានជួបព្រះសម្មាសម្ពុទ្ធចូលគាល់ព្រះអង្គប្រាថ្នាឲ្យបានបួសឲ្យបានសម្រេចមគ្គផលនៅក្នុងសម្ពុទ្ធកាសាវៈអីអីចឹងទៅគឺបំណងប្រាថ្នារបស់ព្រះយមរាជហ្នឹងត្រង់តែបញ្ជាក់ឲ្យឃើញថាវាមានជាកំណើតដែលកម្មរៀបចំឲ្យកើតតាមហ្នឹងសម្រាប់ធ្វើទរណកម្មសត្វនរកអីអីចឹងទៅទៀតទៅតាមកម្មដែលមានហើយខ្ញុំណាលើកឡើងហ្នឹងចង់បញ្ជាក់ឲ្យឃើញថាដល់ទៅសាកសួរទៅអត់បាននឹករលឹកឃើញដល់ទេវទូតហ្នឹងឲ្យមានសេចក្តីសង្វេគអីអីទៅទេអញ្ចឹងបានខាងចុងនៃប្រសូតហ្នឹងព្រះអង្គសម្ដែងអំពីមនុស្សទេមនុស្សដែលបល័យថានរៈហ្នឹងហើយនឹងមាននវៈហ្នឹងមាននវាមនុស្សទាំងឡាយហ្នឹងគឺមនុស្សហ្នឹងដោយក្នុងភាពជាបុគ្គលពេលក្នុងប្រគាថាខាងដើមហ្នឹងមាន4ប្រគាថាហ្នឹងចឹងកណា4ប្រគាថារំលឹកមកគាថាហ្នឹងជាបុគ្គលដែល
មិនមានការពិចារណាហ្នឹងគឺដោយអំណាចនៃសេចក្តីប្រមាទហ្នឹងវាអត់បានសង្វេគហើយបំពេញបុណ្យកុសលអីទៅទេប៉ុន្តែដល់មក3គាថាក្រោយហ្នឹងគឺព្រះអង្គសម្ដែងពីសភាពជាសប្បុរសអ្នកស្ងប់រងាប់មិនមានសេចក្តីប្រមាទហ្នឹងគឺនៅក្នុងកំណើតមនុស្សហ្នឹងហ្នឹងឯងចឹងគឺសេចក្តីណាសេចក្តីប្រែហ្នឹងបើយើងមើលទៅឃើញមានពាក្យយមរាជហ្នឹងឯងចឹងក្នុងហ្នឹងទៅវាដូចជាថានៅក្នុងកំណើតនៃសត្វនរៈដែលយមរាជសាក់សួរហ្នឹងឯងអញ្ចឹងគឺកាត់ពាក្យយមរាជហ្នឹងចេញវានៅត្រង់ការដែលពិចារណាណានៅក្នុងទេវទូតហ្នឹងណាក្នុងកំណើតជាមនុស្សដោយការពិចារណាទេវទូតទាំង5ហ្នឹងឯងហើយប្រព្រឹត្តទៅដោយសេចក្តីមិនប្រមាទជាសប្បុរសហ្នឹងគឺនៅក្នុងកំណើតជាមនុស្សរហូតដល់ទៅអស់អាសវៈកិលេសណាមិនប្រកាន់មាំបានដល់នៅព្រះនិព្វានជាចុងក្រោយនៃប្រសូតហ្នឹងឯងហ្នឹងមិនអរតនីអីទាំងស្រុងទេពីព្រោះក្រាន់តែចង់បញ្ជាក់អំពីរឿងដែលថានៅក្នុងនរៈហ្នឹងដល់ទៅយមរាជសាក់សួរអីចឹងទៅក៏អត់បានសង្វេគអីចំពោះទេវទូតហ្នឹងហើយអត់បានបំពេញបុណ្យកុសលអីទេវល់តែប្រមាទហ្នឹងចឹងទៅក្នុងបិដកប្រាប់ថាយមរាជក៏នៅស្ងៀមតែព្រះអត្តកថាលោកពន្យល់ត្រង់ដែរយមរាជនៅស្ងៀមហ្នឹងគឺតាមដល់កន្លែងស្ងៀមត្រឹមតែប៉ុណ្ណឹងទេគឺថាឲ្យពួកសត្វនរៈនឹងឯងនឹករលឹកមើលចឹងទៅតាមដែលព្រះយមរាជនឹងជួយនឹកឲ្យទៀតណាជួយនឹកទៅព្រោះផ្លែងលោភ័យតក់ស្លុតអីទៅនឹកវាអត់ឃើញព្រះយមរាជនឹងជួយនឹកឲ្យទៀតទៀតមានអាមាត្យមួយនោះធ្លាប់បូជាទៅដោយផ្កាម្លិះមាសណាចំពោះព្រះពុទ្ធចែកដីនឹងឲ្យទាំងឧទ្ទិសបុណ្យមកដល់ស្ដេចយមរាជទៀតហ្នឹងឯងហើយយមរាជនឹករលឹកឃើញទៅប្រាប់ទៅអីណោះនឹកឃើញតាមដែលព្រះយមរាជជួយនឹកឃើញកាលដែលនៅជាមនុស្សហ្នឹងបានធ្វើអញ្ចឹងមែនហើយចិត្តក៏ត្រេកអរនឹករលឹកដល់បុណ្យដែលអញបានធ្វើបុណ្យដែរអញ្ចឹងមែនបូជាពុទ្ធចែកដីទៀតបុណ្យដែលកើតឡើងនៅក្នុងពេលដែលអបរចេតនាហ្នឹងអបរាបរៈដែលត្រេកអរតាមក្រោយនៅក្នុងឋាននរកឯហ្នឹងបុណ្យហ្នឹងជួយកាត់នាមរូបហ្នឹងចេញបាត់អំពីមុខខ្ញុំរាជហ្នឹងតែចយត់បាត់ចឹងណាហ្នឹងឯងហើយកុសលកម្មហ្នឹងជាជានៅកកម្មឲ្យកើតក្នុងទេវលោកបានទៀតផងវាធ្វើកិច្ច2គេថាឧបឆេតកកម្មកាត់ផ្ដាច់នាមរូបក្នុងនរកហ្នឹងព្រោះអាហ្នឹងវាឧបបាទិកកំណើតតែកើតឡើងវាជាសត្វនរកចឹងទៅនឹករលឹកឃើញជាតិកំណើតពីមនុស្សបានហើយដល់ទៅពេលវាត្រូវកាត់វារលត់បាត់ផ្លឹបពីឋាននរៈហ្នឹងហើយទី
មួយគឺវាកាត់ផ្ដាច់ទី2ជាជនកបច្ច័យឲ្យបដិសន្ធិក្នុងទេវលោកហ្នឹងមានហ្នឹងឯងមានអ្នកដែលនឹកឃើញខ្លួនឯងឬសូរសំឡេងភ្លើងភឹបភឹបភឹបឬក៏ឃើញពលឺដូចជាពួរជ័យជ័យវរនេះឃើញពួរភ្លើងណានឹករលឹកឃើញលោកកូនលោកកូនសាងពភ្នួហ្នឹងឯងចិត្តត្រេកអរនឹងលោកកូនដែលសាងពភ្នួហ្នឹងក៏រួចពីនរកហ្នឹងដែរគឺណាហ្នឹងក៏មានអញ្ចឹងហ្នឹងគឺដែលពុទ្ធបរិស័ទយើងជ្រាបអំពីការដែលរឿងដំណើរជីវិតវដ្តសង្សារហ្នឹងប្រព្រឹត្តទៅអញ្ចឹងញោមប្រុសស្រីមានលោកកូនគង់នៅក្នុងពភ្នោះអីអីអញ្ចឹងគឺថាជាផបសំណាងហ្នឹងគេថាសំណាងលៀបត្រូវមានអញ្ចឹងហ្នឹងឯងក្នុងអាកង្ខៃអសោតមិនចាំបាច់តលកូនបង្កើតទៀតនិយាយពីញាតហ្នឹងឯងឲ្យត្រេកអរថាញាតរបស់យើងបានសាងពភ្នោះហ្នឹងត្រេកអរនឹងពភ្នោះហ្នឹងចឹងអត់ទៅអបាយភូមិទេណាចឹងក្នុងបីដកលេខ20អាកង្ខៃអសោតហ្នឹងអានិសង្ខរបស់អ្នកបួសមានសិលគាត់ថាដោយសីលាតិគុណហ្នឹងគឺមានអានុភាពធំធេងណាឲ្យញាតជាពិសេសញោមប្រុសស្រីហ្នឹងគឺរួចផុតអំពីអបាយភូមិបានគាត់ណាអស់ការជាអង្វែងចាំទៅហើយខ្ញុំណាលើកឡើងហ្នឹងដើម្បីមកបញ្ជាក់ថាដល់ទៅពេលឲ្យនឹកក៏មិនឃើញរំលឹកទេវទូតក៏បានជាធ្លាប់ពិចារណាឲ្យសង្វេគខ្ញុំរៀបជួយរនឹកក៏រនឹកមិនឃើញទៀតនឹកមិនអស់សពគ្រប់នឹងឯងចាំទៅក៏នៅស្ងៀមអាហ្នឹងឯងបានដល់កន្លែងនៅស្ងៀមហ្នឹងគឺដោយគិតថាប្រព្រឹត្តទៅតាមកម្មដែលបានធ្វើនឹងចឹងទៅហើយដែលខ្ញុំណាវិជ្ជានឹងចង់ថាវាអត់មានរឿងតវ៉ានៅក្នុងនរៈនឹងទេពោវិបស្សនាអត់កើតនឹងដើម្បីមកតវ៉ាថាលោភៈទោសៈមោហៈអកុសលមូលដែលនាំឲ្យប្រព្រឹត្តអកុសលកម្មនឹងគឺវាមិនមែនយើងអ្នកធ្វើវាអត់មានវិបស្សនាអីមកដឹងអកុសលកម្មហើយនឹងអកុសលមូលហើយរលាស់ផុតអំពីរឿងរបស់យើងអានឹងគឺអត់មាននៅក្នុងអបាយភូមិទេសម្បីតែកើតមកជាមនុស្សក៏មិនងាយអីនឹងញៀននឹងវិបស្សនានឹងកើតឡើងវាតល់តែពុទ្ធបរិស័ទយើងនឹងបានមកជួបនឹងពធួរណាអបរំសតិប្រឋានរឿយរឿយទៅបានវិបស្សនានឹងកើតឡើងវាបានជាការរលាស់ការលះការដើមដាក់ចុះនៅអាការដែលចាប់ប្រកាន់បញ្ញខណ្ឌរឿងអីរឿងអីរឿងអីហ្នឹងឲ្យវាផុតស្រឡះពីការប្រកាន់ថាយើងអ្នកធ្វើឲ្យខ្លួនឯងហ្នឹងវាអត់មានរឿងរបស់យើងវាអត់មានទោសរបស់យើងគឺណាយើងនិយាយដោយសន្មតទេរឿងវៃវៃប៉ុន្តែដល់ទៅវិបស្សនាមានបរមត្តមកជាអារម្មណ៍វាអត់ទទួលទោសតន់ហ្នឹងពីព្រោះយើងអត់បានធ្វើបញ្ញខណ្ឌអត់បានធ្វើសង្ខារលោកហ្នឹងគណាហ្នឹងដល់វិបស្សនាកើតឡើងទៅតវ៉ាឲ្យបានសម្រេចកន្លែងហ្នឹងហ្នឹងឯង
ត្រឹមតែបច្ចយៈបរិកហញ្ញាណដឹងនាមរូបព្រមទៅដោយបច្ច័យទេកុសលធំណាហ្នឹងឯងធំគ្រប់សង្កត់បាបផ្សេងផ្សេងតាំងពីជាតិមុនអីអីមកកដាប់តាកម្មហ្នឹងមិនអាចឲ្យផលបានទៅអបាយភូមិទេដែលដឹកនាមរូបព្រមទៅដោយបច្ច័យនឹងធានាមិនឲ្យទៅអបាយភូមិមានតែសកតិភពនឹងឯងព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងទេវលោកទៀតដោយអំណាចនៃវិបស្សនាកម្រិតដំបូងផងទេប៉ុណ្ណានៅក្នុងញាតបរិញ្ញាដឹកនាមរូបព្រមទៅដោយបច្ច័យនឹងប៉ុណ្ណឹងអានុភាពក្រៃលែងណាស់ពីព្រោះដែលបានដឹងអំពីបញ្ញខណ្ឌដឹងនាមរូបព្រមទៅដោយបច្ច័យទៅជាមហាកុសលធំណាស់ដែលបានដឹងយ៉ាងហ្នឹងគឺតួមហាកុសលតួបុណ្យណាស់បុណ្យធំណាស់អាបុណ្យមួយយើងឲ្យទេបុណ្យនេះយើងកាន់សិលបុណ្យយើងភាវនាបុណ្យអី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 ចឹងទៅតែត្រង់ដែលដឹងនាមរូបព្រមទៅដោយបច្ច័យអាហ្នឹងតួបញ្ញាបញ្ញាកើតក្នុងមហាកុសលបុណ្យធំណាស់ដែលអាចដឹងនាមរូបព្រមដោយបច្ច័យបានណាដឹងវត្តសង្សារដឹងសង្ខារលោកដឹងរហូតដល់ទៅដឹងថាវាអត់មែនយើងអ្នកធ្វើហើយរលាស់កន្លែងហ្នឹងរលាស់ចោលដាក់ចុះអត់ប្រកាន់អ្វីអ្វីជាទុកទោសរបស់យើងព្រោះយើងអត់បានធ្វើអាហ្នឹងគឺជាបុណ្យថ្នាក់វិបស្សនាអាហ្នឹងតលយើងនៅក្នុងកំណើតជាមនុស្សហ្នឹងអញ្ចឹងគឺសេចក្តីនៃពធរំលឹកប៉ុណ្ណឹងសិនណាដើម្បីឲ្យបានជាគោលសេចក្តីត្រង់ដែលថាយើងទទួលទុកទោសលំបាកអីក្នុងកំណើតជាមនុស្សនេះយើងអត់ធន់តែអត់ធន់ហ្នឹងមិនមែនអត់ធន់អត្តយោជឯងឯងអីទៅទេគឺថាអត់ធន់ដើម្បីតាំងនៅក្នុងកុសលធម៌ទាំងគុណណាស់ហ្នឹងឯងដើម្បីដំណើរជីវិតរបស់យើងនឹងឯងគឺมันធ្លាក់ចុះតែនៅក្នុងផ្លូវបាបផ្លូវអកុសលมันធ្លាក់ចុះទៅនៅក្នុងរឿងផ្លូវមារផ្លូវបិសាចហ្នឹងឯងគឺស្ថិតនៅក្នុងផ្លូវនៃសប្បុរសហ្នឹងឯងគឺថាភៈជេថៈហ្នឹងកបីសែបគប់នៅក្នុងផ្លូវនៃសប្បុរសនឹងឯងទាំងដូចជាប្រច័ណ្ឌដែលគប់នៅផ្លូវនខត្តរិទ្ធរបស់ខ្លួនអញ្ចឹងនឹងឯងនខត្តប្រថាំងវៈចន្ទិមេហ្នឹងដូចសារដែលយើងបានឆែកគប់នៅក្នុងផ្លូវនៃសប្បុរសផ្លូវរបស់ព្រះធម្មានុភាហ្នឹងគឺត្រូវអាស្រ័យសេចក្តីព្យាយាមក្នុងការដើរទៅហ្នឹងហើយអត់ធន់មិនឲ្យអារម្មណ៍ដែលនាំឲ្យកើតរាគៈអារម្មណ៍ដែលនាំឲ្យកើតទោសៈអារម្មណ៍ដែលនាំឲ្យកើតមោហៈទិដ្ឋិមានៈហ្នឹងមកគ្របសង្កត់ឲ្យយើងធ្លាក់ពីផ្លូវហ្នឹងទេហើយផ្លូវនេះគឺជាផ្លូវដែលយើងផ្ទាល់អង្គដែលត្រូវជ្រើសរើសសម្រាប់ខ្លួនឯងទៅណាក្នុងបច្ចុប្បន្នជាតិហ្នឹងទៀតផ្លូវដើរហ្នឹងគឺយើងអ្នកជ្រើសរើសដើរដោយខ្លួនឯងណាហ្នឹងឯងត្រូវឲ្យមមតំអញ្ចឹងទៀតមមតំអញ្ចឹងហ្នឹងឯងមិនយើងចេះតែផ្សងព្រេងផ្សងសំណាងក្នុងដំណើរផ្លូវនៃជីវិតហ្នឹងពឹងពាក់នៅលើអ្នកដតីរៀបចំអីឲ្យទេចឹងគឺក្នុងបច្ចុប្បន្នហ្នឹងផ្លូវនៃជីវិតខ្លួនឯងគឺយើងអ្នកជ្រើសរើសដែលយើងត្រូវតែជ្រើសរើសផ្លូវ
សន្តិភាពនៃជីវិតរបស់យើងហ្នឹងហើយតាមដែលព្រះពុទ្ធអង្គទ្រង់បានដាច់យាងទៅហើយហ្នឹងគឺថាផ្លូវក្នុងសិលសមាធិបញ្ញាគុណចាស់លោកសាងពភ្នោះហ្នឹងលោកមមតំទៅនៅក្នុងផ្លូវសិលសមាធិបញ្ញានឹងរួចផុតចាកទុក្ខពុទ្ធបរិស័ទយើងគឺថាផ្លូវនៃសេចក្តីល្អទៀនសិលភាវនាគោរពដឹងគុណបូជាមេត្តាបិតាជាប្រក្តីអញ្ចឹងទៅចឹងគោរពតកូលរៀមច្បងអញ្ចឹងទៅកណាហ្នឹងឯងបើនៅក្នុងទេវទូតសោតហ្នឹងយមពុបាលនាំទៅថ្វាយយមរាជហ្នឹងថាបុគ្គលហ្នឹងអត់ទៀនអត់សិលមិនគោរពមេត្តាបិតាមិនទៅគោរពតកូលរៀមច្បងកូលរៀមច្បងហ្នឹងក្រៅពីមេត្តាបិតាហ្នឹងបងទៅលោកយាយលោកតាអ៊ំពូមីមីងអីទាំងអស់ហ្នឹងណាហ្នឹងឯងគឺជាញាតដែលជាបុគ្គលដែលមានទឹកចិត្តស្រឡាញ់ជួយមើលជួយថែជួយគ្រប់គ្រងអីអីទៅតាមហ្នឹងចឹងអាតកូលរៀមច្បងហ្នឹងចឹងហ្នឹងឯងហ្នឹងគ្រាន់តែនឹកឃើញពាក្យហ្នឹងដែលបានក្រាបទូលដល់ស្ដេចយមរាជហ្នឹងថាអត់មានការគោរពទាំងអស់ហ្នឹងចឹងទៅក៏យើងមករំលឹកគ្នាត្រង់ថាជាបុណ្យកុសលដែលមនុស្សយើងត្រូវមានសេចក្តីគោរពហ្នឹងព្រះពុទ្ធអង្គទ្រង់បានព្រះតម្រេះនៅពេលដែលត្រាស់ដឹងថ្មីថ្មីហ្នឹងថាបុគ្គលអត់មានការគោរពកោតក្រែងរមែងប្រព្រឹត្តទៅជាទុកអញ្ចឹងគឺត្រូវគោរពដល់ពធដែលព្រះអង្គត្រាស់ដឹងហ្នឹងចឹងហើយនឹងគោរពសង្ឃនៅក្នុងរឿងធម្មដំដែលត្រូវរក្សាប្រសាសនាហ្នឹងហើយព្រះថេរៈមួយអង្គប៉ុណ្ណាអង្គព្រះនាមកោតមៈថេរៈហ្នឹងនិយាយពីប្រវត្តិជាតិមុនហ្នឹងលោកបានសម្រេចឈានសមាបត្តិជាតបោះអិសីក្នុងព្រៃចឹងទៅហើយជាគ្រូអាចារ្យទៅពិចារណារូបបុគ្គលដែលគួរគោរពមិនមានលោកថារស់នៅដែលអត់មានបុគ្គលជាទីគោរពចឹងគឺប្រមែងប្រព្រឹត្តទៅជាទុកពីព្រោះរឿងវត្តសង្សារវានៅមានតែមិនមែនលោកតន់អស់កិលេសអីណាហ្នឹងឯងចឹងគឺថាសម្រាប់មនុស្សយើងហ្នឹងវាត្រូវតែពិចារណាដល់បុគ្គលដែលយើងត្រូវគោរពកោតក្រែងហ្នឹងឯងចឹងនឹងឯងចឹងទៅព្រះតបោះហ្នឹងក៏មានឧបនិស្ស័យនឹករលឹកឃើញពុទ្ធពីអតីតកាលដល់ចឹងទៅក៏និមិត្តបច្ច័យដីហ្នឹងមុនដំបូងធ្វើដីខ្សាច់យូរទៅត្រេកអរពេញចិត្តទៅនិមិត្តហ្មងនិមិត្តបច្ច័យដីធំទៅហើយក្នុងទឹកចិត្តនឹងឯងគឺថាថ្វាយបង្គំគោរពព្រះសម្មាសម្ពុទ្ធនឹងមានបបកម្មក្នុងអបតិមរបស់លោកហោហែមកអញ្ចឹងនឹងគ្រាន់តែចង់បញ្ជាក់ថារឿងគោរពព្រះអង្គសម្ដែងជាមង្គលដល់ឧត្តមទាំងចំណាស់ដូចជាការដែលបូជាដល់បុគ្គលឯគូបូជាអីហោហែមកដល់គារវោចនិវាតោចអីអីទាំងអស់ហ្នឹងបងប្អូនកូនចៅណាយើងមានក្តីគោរពចឹងទៅកំចាត់បងនៅការប្រកាន់ខ្លួនលើកតម្កើងខ្លួនប្រកាន់ជាអញអីអីចឹងទៅដោយការបាត់បង់ស្មារតីហ្នឹងចឹងគាត់ណាហ្នឹងឯងគឺត្រូវអប់រំចិត្តឲ្យបានទន់ភ្លន់ចឹងទៅហើយនឹងបានមានចិត្តលះបង់នៅ
អត្តភាពគឺបញ្ញខណ្ឌនឹងចឹងដើម្បីជាទេស័កបំរើបរតនត្រៃតែប៉ុណ្្នឹងទេនឹងឯងក្នុងការដែលប្រើប្រាស់បច្ច័យ4ទំនប់បំរុងបាយទឹកម្លៀកបំពាក់ផ្ទះសំបែងទីកន្លែងឈឺរត់ឆ្នាំអីអីហ្នឹងគឺទំនប់បំរុងដល់អត្តភាពហ្នឹងទុកដូចជាអ្នកបំរើតែប៉ុណ្្នឹងទេអត្តភាពហ្នឹងដែលនឹងត្រូវប្រើហើយគឺបោះបង់ចោលទៅទេក្នុងអត្តភាពហ្នឹងតែអត់មានមកប្រកាន់យកអត្តភាពហ្នឹងមកធ្វើជាតួខ្លួនអីយើងទេពីព្រោះវាត្រូវលះបង់ទៅទេមកជាតិមកជាតិមកជាតិហ្នឹងឥឡូវមកធ្វើជាខ្លួនយើងអីរវល់តែខ្លួនយើងអញ្ចឹងឯងបានវាប្រព្រឹត្តទៅបញ្ញវរាហើយបើថាវាចាកបញ្ញវរាបានក៏នៅតែក្នុងភពហ្នឹងពីព្រោះវានៅប្រកាន់អត្តភាពជាតួខ្លួនហ្នឹងនឹងហើយបើជាតួខ្លួនអញ្ចឹងទៅព្រះនិព្វានយ៉ាងម៉េចបានក៏មានចិត្តបង្អោនទៅព្រះនិព្វានហ្នឹងមិនបានផងព្រោះវានៅចិត្តជាយើងចេតសិករូបជាខ្លួនយើងហ្នឹងហើយបង្អោនទៅព្រះនិព្វានហ្នឹងតើរំលត់សេចក្តីប្រកាន់ថាជាយើងក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងហ្នឹងហើយបានបហិតតោមានចិត្តបង្អោនទៅកាន់ព្រះនិព្វាននឹងបានទេបើថាការសែបគប់ជាមួយនឹងសប្បរោះហ្នឹងគឺថាសប្បរោះដែលវិវិតទេហេអរិយហេសតហេហេហ្នឹងគឺថាជាព្រះអរិយបុគ្គលដែលប្រព្រឹត្តទៅដោយវិវេកជាបុគ្គលដែលប្រសើរបហេតតទេហេមានចិត្តបង្អោនទៅកាន់ព្រះនិព្វានឆេយិហេថាមានអារម្មណោបនិឈានលក្ខណោបនិឈាននិច្ចំអរតវីរយេហេក៏ណាមានការប្ររពក្តីជាយាមមំតំអស់ការជានិច្ចចឹងទៅបណ្ឌិតេហេក៏ណាគឺថាជាបណ្ឌិតនឹងចឹងទៅហើយសហវាសេតិដោយការរួមរស់នៅសែបគប់ជាមួយនឹងហេហេហេទាំងអស់ប្រមាណហេហ្នឹងនឹងឯងដែលព្រះថេរៈសំដែងហ្នឹងចឹងហ្នឹងគឺការដែលពុទ្ធបរិស័ទយើងត្រូវមំតំនៅក្នុងផ្លូវនៃជីវិតរបស់យើងនឹងឯងហើយដោយចិត្តតិចទៀតមិនប្រកែកប្រកាន់ខ្លួនឯងអីកើតຕົកមិនសក់ចិត្តនឹងរឿងអ្វីអ្វីពីខាងក្រៅមកទេនឹងឯងតែតិចហ្នឹងដូចជ្រក់នៅក្រោមម្លប់តិចយ៉ាងណាចិត្តយើងជ្រក់នៅក្រោមម្លប់នៃពធតិចអញ្ចឹងណារៀនវាអត់ក្តៅក្រហាយនឹងរឿងខាងក្រៅពីព្រោះរឿងដែលចូលមកដល់ជីវិតរបស់យើងហ្នឹងរឿងល្អនៅត្រង់យើងចេះគិតយើងកុំទៅទៀមទារឿងល្អពីអ្នកដតីណាឲ្យគេធ្វើល្អដាក់យើងរឹតតែក្តៅថែមបើមិនបានដូចចិត្តនឹងឯងទៅហើយចេះតែទៅទៀមទាអីបានសពគ្រប់វាយើងប្រកែកណាទៀមទាកុំឲ្យឈឺទៅមើលមើលហើយដល់ទៅទៀមទាអ្វីអ្វីពីអ្នកដតីតែពីកូនពីចៅឬក៏ពីញាតិមិត្តអីហ្នឹងអត់បានទៅកើតទុកមួម៉ៃក្តៅក្រហាយឆ្លោះប្រកែកតោះតេងដឹងផ្ដាល់អីចឹងទៅទៀតហ្នឹងឯងចុះដល់ទៅជារាស្រឡាញ់រូបកាយណាស់ហ្នឹងឯងចំណាយរឿងតបតែងរាងកាយនឹងអស់មិនតិចទេខ្លះនឹងចំណាយច្រើនជាងអាហារបរិភោគប្រចាំគ្រួសារទៅទៀត
គ្រាន់តែគ្រឿងតុបតែងរូបរាងកាយហ្នឹងដើម្បីឲ្យស្អាតឲ្យល្អហ្នឹងហើយដល់ទៅមាននរណាមកធ្វើឲ្យចាស់អញ្ចឹងឡើងតឡាកាលើហ្នឹងដឹងណានៃមកធ្វើឲ្យខ្ញុំចាស់នេះហ្នឹងឯងខ្ញុំពងឲ្យអត់ចង់ចាស់ផងស្រឡាញ់រូបហ្នឹងឯងហ្នឹងឯងប៉ុន្តែទៅប្តឹងនរណាឥឡូវចាស់ប្តឹងនរណាអាហ្នឹងគ្រាន់តែលើកឧទាហរណ៍ឲ្យឃើញថាវាអត់មានរឿងដែលយើងត្រូវទៅខឹងនឹងនរណាយ៉ាងណាមិញរឿងដែលយើងដឹងថាអ្នកដតីនិយាយអីធ្វើអីឆ្កំឆ្កងដាក់យើងហ្នឹងតាមពិតវិបាករបស់កម្មអាការឃើញឲ្យបានដឹងរឿងណាឃើញហ្នឹងវិបាកកម្មតែវាត្រូវឃើញអញ្ចឹងឮសំឡេងហ្នឹងអានឹងវិបាករបស់កម្មហ្នឹងហើយយើងអត់ដឹងគេទៅខឹងទៅស្អប់អ្នកដតីហ្នឹងឯងចឹងអញ្ចឹងរឿងចាស់រឿងឈឺអីហ្នឹងយើងទៅប្តឹងដល់ណាឈឺខ្លួនឯងអញ្ចឹងរឿងត្រូវស្លាប់អីអីហ្នឹងហ្នឹងឯងរឿងផ្សេងផ្សេងទៀតក៏វាតេតួងនឹងរឿងអត្តភាពនឹងឯងដែលវាមានអញ្ចឹងដូច្នេះកាលណាបើយើងបានការស្ដាប់ពធัวយល់ទៅរឿងវាចិត្តតែល្អឡើងល្អឡើងល្អឡើងមកដល់ជីវិតហ្នឹងគ្រប់រឿងទាំងអស់ហ្នឹងសំបីតែរឿងចាស់រឿងឈឺហ្នឹងរឿងដែលយើងត្រូវស្លាប់ហ្នឹងក៏ជារឿងល្អសម្រាប់យើងដែរមកអំពីយើងមានអភិន្នហបច្ចវេកណៈមកពីយើងមានមរណសតិមានរឿងអីអាក្រក់មើលមើលសេចក្តីស្លាប់នឹងទៅជាអារម្មណ៍នៃមរណសតិសម្រាប់ដល់ទៅឧបចារសមាធិទៀតណោះគឺនេះអានឹងគ្រាន់តែលើកមករឿងឲ្យឃើញថារឿងក្នុងលោកនឹងគេខ្លាចសេចក្តីស្លាប់នឹងទាំងយើងទាំងគេនឹងខ្លាចណាខ្លាចណីខ្លាចរហូតដល់ទៅសម្លាប់គេប្រព្រឹត្តបញ្ញវិរិយទៀតផងប៉ុន្តែដល់ទៅមានសិលមានសេចក្តីស្លាប់នឹងជាអារម្មណ៍របស់មរណសតិសម្រាប់សមាធិគណៈឧបចារសមាធិទៀតឲ្យបដិសន្ធិចិត្តនេឋានព្រំមិនមាក់ល្មមទេចឹងមើលមើលអញ្ចឹងមានអីអាក្រក់ទៀតដូច្នេះបានថាផ្លូវដើរវានៅលើយើងជ្រើសរើសឲ្យខ្លួនឯងហ្នឹងចាំចំណុចនឹងមួយចឹងហើយត្រង់ដែលរឿងល្អសម្រាប់ជីវិតរបស់យើងណាវានៅត្រង់ដែលយើងចេះគិតគណៈបច្ចុប្បន្នជាក់ស្ដែងអាហ្នឹងចំណុចទី3សេចក្តីសុខវានៅត្រង់ខ្លួនយើងដែរក៏ណាស់ហ្នឹងហើយវានៅត្រង់ខ្លួនយើងដែរគឺវានៅត្រង់ដែលយើងចេះគិតឲ្យបានសុខខ្លួនឯងហ្នឹងឯងចឹងក៏ណាស់ហ្នឹងហើយអញ្ចឹងគឺថា3ចំណុចហ្នឹងបង្កិតឯងបកស្រាយផងទៅតាមសេចក្តីហ្នឹងចឹងត្រង់ដែលថាផ្លូវនៃជីវិតនៅលើយើងជ្រើសរើសដោយខ្លួនឯងចំណែករឿងល្អវានៅត្រង់យើងចេះមើលកណាកណាអស់ចាមែនទេទៀតគឺថារឿងល្អនៅលើខ្លួនយើងចេះមើលសោះហ្នឹងហើយមិនមែនរឿងយើងទៅเตรียมតាពីអ្នកដតីវាយតបเตรียมតារឿងល្អពីណាទេខ្លួនយើងសោះហ្នឹងណាចេះមើលឲ្យឃើញរឿងល្អច្រើនឡើងច្រើនឡើងរហូតដល់ទៅរឿងល្អជាអរិយសច្ចៈទៅទៀតកណាណ៎ណាគេមកធ្វើល្អអញ្ចឹងឲ្យយើងបានណ៎គឺណាណ៎ណាគេមកយកសច្ចៈមកឲ្យយើងមើលដែលយើងនោះខ្វះឲ្យឃើញវាតើយើងមានភ្នែកតែខ្លួនឯងព្រះពុទ្ធអង្គសម្ដែងពធัวហ្នឹងជួយបកភ្នែកជួយលាងភ្នែកឲ្យយើងប្រតិបត្តិទៅ
ដើម្បីឃើញរឿងល្អហ្នឹងដោយខ្លួនឯងអញ្ចឹងវានៅត្រង់ថារឿងល្អនៅត្រង់យើងចេះមើលអាត្រង់ដែលថាសេចក្តីសុខជាក់ស្ដែងត្រង់ដែលយើងចេះគិតខ្លួនឯងមាន3ចំណុចនៅលើខ្លួនឯងខ្លួនឯងទី1ជ្រើសរើសផ្លូវដើរនៃជីវិតខ្លួនឯងទី2នៅត្រង់ចេះមើលរឿងល្អរហូតដល់ទៅអរិយសច្ចៈខ្លួនឯងទី3នៅត្រង់ដែលថាចេះគិតដោយខ្លួនឯងណាសេចក្តីសុខនឹងសម្រេចតាមគំនិតដែលចេះគិតនឹងឃើញណាឃើញណាទី1ជ្រើសរើសផ្លូវដើរដោយខ្លួនឯងទី2រឿងល្អនៅលើយើងចេះមើលណាយោនិសោមនិសិកាទេទី3សេចក្តីសុខនៅត្រង់យើងចេះគិតឃើញណាមើលមើលតែដូច្នេះគឺសូមឲ្យណា3ចំណុចហ្នឹងណាសម្រាប់ពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់ទាំងគឺថាមានស្មារតីសតិសម្បជញ្ញៈតាំងពីសតកសម្បជញ្ញៈសបាយសម្បជញ្ញៈកោចរៈសម្បជញ្ញៈនិងអសម្មោហៈសម្បជញ្ញៈហ្នឹងគឺថាប្រម៉ែប្រមូលសម្បជញ្ញៈដែលបានដឹងថានេះជាប្រយោជន៍ដឹងថានេះជាទីសបាយសែនខ្សាន្តនៃចិត្តកណាណណាស្រឡាញ់ណណាស្អប់ជាប់ត្រឹមហ្នឹងណណាដឹងណណាមិនដឹងប្រឹងតែល្អណណាយ៉ាងម៉េចម៉េចយ៉ាងណាធម្មតាធួចិត្តត្រេកអរបវរចែកដីពោធិសត្វហ្នឹងវាជារឿងស្ងប់ស្ងាត់ដែលយើងត្រូវពួននៅក្នុងមលុបនៃពធួអត់ទេកណាត្រូវពួនមិនសន្សំរឿងដាក់ខ្លួនទេត្រូវតែសុខស្ងប់ត្រូវតែជាជាក់មកជួបជុំគ្នាក៏ជួបជុំដោយសេចក្តីសុខស្ងប់មកអង្គឯងក៏ដោយតិជាបេតិបាមកជាណាតាមកជាពហុលោភិខធម្មេពុទ្ធៈបវេតិតេឬក៏បសន្ណោពុទ្ធសាសនេអធិកេឆេបទាំងសន្តੰសង្ខារោបសមੰសុខੰអត់មានជារឿងអំបីបង្អួតបង្អោមនុស្សទេវតាណាទេជារឿងស្ងប់ស្ងាត់ពីព្រោះវត្តសង្សារគឺបញ្ញខន្ធទេចឹងហ្នឹងហើយមិនមែនជារឿងដែលយើងត្រូវបង្អួតខ្លួនយើងទេតែកំណត់ដឹងបញ្ញខន្ធបានគឺថាពួនដោយវិវេកកធោចឹងក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធัวបានស្ដាប់ហើយពិចារណាឃើញនៅធัวនាំមកនៅសេចក្តីសុខចឹងសូមអនុមោទនា